ស៊ីដឹកសិតនិយាយទៅនេះអាយជឿមើលតបបានដល់សារនេះបងសូមចែកឯកសារសួរគេមិនចូលរួមមុនទាំង 40% នៃតម្លៃឡានទេ40%អាចសូម12ដុល្លារជាងទេឯកសារសូម12ដុល្លារគេសិភៅកសាបានអូហ្វូតូបងមានភេទឡាន10អញ្ចឹងចង់លក់អាយជឿយកបានយកមកលក់បានណាខ្ញុំទិញយកទាំងអស់អស់ឡានសារតម្លៃជូនមកអែមតែម្ដងឲ្យបច្ចៈតោះបងប្អូនថ្ងៃនេះមកបង្ហាញទៀតហើយបង្ហាញអីគេលោតូចេញហើយចេញ10ដងឯនេះជួយបើកវាចុកមកអាខាងនេះបើកខាងនេះខាងនេះបើកខាងនេះអាប្លង់កណ្ដាលបើកគេជុំហើយបងប្អូនមើលពីចង្ងាយមើលពីចិត្តមើលមិនដឹងថា10ដែរព្រោះមើលមុខដឹងហ្មងមិនអាចយកឲ្យមកដូរបានទេម៉ូដែលមួយហ្នឹងអូហូយបងមងមើលពីចង្ងាយមកហាប់ណែនតែម្ដងនិយាយមែនណាសត្វតា021ឡានស្អាតសនំស៊ីនបកស្កុតមកជុំតែម្ដងទីនេះហៅទឹកណាំអូរីជីណលនឹងកាំងទៀតមកជុំឡានហ្នឹងគឺស៊ីនទាំងអស់ហ្មងពួកអីឡានគាត់ទិញជ្រុំមុនមកទេហើយអ្វីសំខាន់នោះផងណាបកស្កុតទាំងអស់ទិញភ្លាមអូស្កុតភ្លាមហ្មងប៉ុន្តែបងប្អូនឯងក៏លេចមើលមកជុំបន្តិចមកបងប្អូនឯងមើលបានណាមើលយ៉ាងស៊ីនប៊ុំហ្វុកមិនលេចដល់អសរ10នៅខាងក្នុងតែម្ដងនេះបងប្អូននេះឃើញទេលូតវាទៅជិះលូតអែមែនតែម្ដងលូតអីគេបងគឺខាប់ណែនអត់ដូតទេនិយាយលេងដែរឈ្នន់ក៏ដោហាហើយដាក់ឈ្នន់តលាក់តែម្ដងហ្នឹងមើលដែរមើលណាលឹបអូលឹបហើយបងប្អូនមើលខាងក្នុងនេះមិនបាច់និយាយមកខាងក្នុងគឺអែមែនតែម្ដងខ្ញុំថាស្អាតស្អាតដែរបងប្អូនមើលក្នុងឆេរីមិនលេចដល់ឆេរីថ្នេឆេរីស្បែកពូកខ្មៅចង្កូតមិនពាក់ដោយអឺស្បែកអូកប់ស្រីក្រាដោយកំរា VIP ដ៏ស្អាតសន្លឹមតែម្ដងអីស្អាតសន្លឹមចេះតែមានហ្មងស្អាតសន្លឹមសេងបែងតែដាច់ហើយឡានជុំធ្លាក់ខ្លប់បាត់ហើយនត់បានបើកហងអើយបំពាក់ជាមួយខ្លប់អូតូស្អាត logo AGB របស់ក្រុមហ៊ុនអាចយកទៅ scan មើលបានមើលទៅមកជុំណាស្អាតហើយមកនេះហើយមកនេះបូមគេណា fuck មកអស់ហ្មង4គ្រាប់វាមិនអាចបូមហ្វុកតែមកតែមួយទេហើយបងប្អូនមើលណានេះបច្ចៈនេះកាលពីមុនគាត់ហ្វៀមនៅខេមខាបោះមើលមកនេះនៅខេមខាតែឥឡូវខ្ញុំបោះអស់ហើយព្រោះខ្ញុំយកពូលវាស្អាតហ្មងព្រោះអត់ចូលចិត្តឃើញវាហ្គេមហ្គេមដីដីអត់ចូលចិត្តខ្ញុំអត់ចូលចិត្តចឹងបោះចោលតែម្ដងហើយគីឡូតិចឡាននេះតោះឥឡូវចូលដល់ពណ៌ទឹកបិចពណ៌ទឹកបិចក៏ដេញឈ្នាន់ដែរនេះតែអត់អត់តលាក់ណាបងប្អូនឈ្នាន់ដាក់តែម្ដងក្នុងដូចគ្នាអីដូចគ្នាទាំងអស់បងប្អូនណាដូចគ្នាទាំងអស់តែអត់មានខុសកន្លែងណាទេហើយឆ្នាំក៏ដូចគ្នាដែរ021ដូចគ្នាតែខុសតែពណ៌តែមួយពណ៌តែបិចមួយពណ៌ស៊ីម៉ង់តែប៉ុណ្ណឹងទេតែគាត់ថាឡានរបស់គ្រឿងនេះការលេងរបស់គាត់គឺលេងយ៉ាន់ឈ្នន់ហើយនេះបងនេះបូមហ្វុកដូចគ្នាបូមហ្វុកដូចគ្នាអត់មានខុសគ្នាទេណាក្លុបខុសគ្នានេះក្លុបបត់ណាបត់ចេះហ៎បងណាបត់ចេះនៅអូតូតែប៉ុណ្្នឹងទេហើយអ្វីសំខាន់ស្អាតសនំមើលនេះអូយ៉ាងគេក្រាស់ល្អណាស់តែបងប្អូននេះខាងក្នុងអូនេះតែតោគេដែរអូខកអីដែរយីនមើលខកអីថាគាត់ខកអីខកខាងក្រោយខកគ្នាដែរខកដែរនេះអញ្ចឹងបងប្អូនមើលទៅហើយមានបន្លែង Sport មានអាភ្លើងនេះភ្លើងទប់ពេលបើកតែនេះគេប្រើសង់ឡើគេត្រូវគេបិទចឹងតែពេលគេត្រូវការប្រើ5គេដោះគេមិនចេះតែបើកចោលចង់ផ្នែកគេហ្នឹងខុសច្បាប់ហ៎និយាយចឹងមកខុសច្បាប់ហ្មង
ចឹងបងប្អូនចេះអារម្មណ៍ចង់បាន10 0 21 ទាំងពីរនេះដែលហៅថា10ដឹក10ដឹកហ្នឹងណានិយាយចឹងមិនថា easy ទូស្ដាប់និយាយអង់គ្លេសទៅបងប្អូនមួយចំនួនក៏ស្ដឹង10ដឹក10មានកតុយនេះអាចអញ្ជើញមើលតបបាននៅសារទីពោសូមចែកឲ្យសាំងសើគេមិនចូលរួមមុនតែ40%នៃតម្លៃឡានទេអឺ40%អាចសូមតែ $20,000ជាងទេឯកសារសូមតែ2ស្លឹកឯងគឺសភៅកសាបានអូហ្វូតូខូច CBC នៅខែណាបណ្ដាខែណាយកបានអស់25ខាត់ក្រុងឡើងដើមមកផ្ដាច់យកលុយដើមវិញអត់មានឆាយពីនៅវិញអស់ថាស្រួលមែនតើពូរំលោះលក្ខការសង្កាត់ដឹងរបស់ហើយខ្ញុំទេហើយបងប្អូនឲ្យយកប្រភេទ Raptor យក507 Longer អត់ដេកពីទេវ៉ៃដូក៏បានដែរនេះយកប៉ុណ្្នឹងវ៉ៃដូឲ្យសល់លុយទៀតវិញទៀតយីមែនណាសល់លុយទៀតចូលរួមគ្រប់កោការ40%ទៅបានដែរតែឯកសារពីប៉ុណ្្នឹងបានហើយហើយបងប្អូនមានប្រភេទឡាន10ចឹងចង់លក់អាចអញ្ជើញយកបានយកមកលក់បានណាខ្ញុំទិញជោទាំងអស់អស់ឡានសាតម្លៃជូនមកអែមតែម្ដងហើយបច្ចាក់មួយបងប្អូនណាឡានទាំងពីរគ្រឿងនេះខ្ញុំធានាទឹកណាម original មកជុំតែម្ដងព្រោះឡានខ្ញុំអ្នកបោះស្កុតផ្ទាល់ដៃទេបោះតែបន្តិចទេតែគ្រាន់នឹងជាងទេស្ទីធ្វើស្តាយចឹងបានហើយអស់ហើយបរិហាញអស់ចំណុចទេតែថ្មី